តម្លៃស្បូតទូក្នុងកពតមិនថ្លៃម៉េះស្បូតទូម្នាក់10000ថ្លៃម៉េះជំរាបសួរបងប្អូនអ្នកគ្នាមានបងប្អូនមួយចំនួនគាត់ឆាតមកខ្ញុំផ្ទាល់ណាគាត់សួរតើតើនឹងតម្លៃស្បូតទូក្នុងកពតមិនថ្លៃម៉េះស្បូតទូម្នាក់10000ថ្លៃម៉េះហ្នឹងហើយបងជាទូទៅស្បូតទូម្នាក់10000ហ្នឹងយូរហើយមិនមែនតែឥឡូវទេបងបើតាមខ្ញុំដឹងស្បូតទូម្នាក់10000ចង់លើពី5ឆ្នាំណាបាទអញ្ចឹងបងប្អូនមកលេងកពតមកថាថ្ងៃបុណ្យទានថ្ងៃធម្មតាទេគឺស្បូតទូនៅតែម្នាក់10000ទេអត់ឡើងថ្លៃទៅណាទេអញ្ចឹងណាហើយបើសិនជាបងប្អូនថាថ្លៃនិយាយរួមទៅខាងទូកនៅកពតបងប្អូនទេកក់ស្បូតទូកមុនមកមិនថាទូកខ្ញុំទូកគេទេតែតែមានទឹកចិត្តសម្រាប់ការ discount ឲ្យទៅកាន់បងប្អូនអ្នកគ្នាណាបាទមិនថាតិចថាច្រើនតាមភ្ញៀវអញ្ចឹងណាទីអត់ថាភ្ញៀវច្រើនខ្ញុំ discount ច្រើនតាមនឹងអញ្ចឹងទៅហើយបើសិនជាភ្ញៀវតិចហ្នឹងក៏ខាងទូកគេ discount តាមនឹងជាក់ស្ដែងអញ្ចឹងណាបាទអញ្ចឹងបងប្អូនដែលមានកម្រងមកលេងខេត្តកពតត្រូវការជិះទូកមើលសាន់7ពេកពេលយប់បងប្អូនអាចឆាតមកសួរខ្ញុំផ្ទាល់បានតាក់ទងនឹងម៉ោងតាក់ទងនឹងតម្លៃស្បូតទូកឬមួយក៏បងប្អូនចង់ជួលទូកធ្វើកម្មវិធីគោលអំណៅផ្សេងក៏បានដែរទូកខ្ញុំរៀបចំបាទអញ្ចឹងបើសិនជាបងប្អូនឆ្លាញ់ចូលចិត្តបងប្អូនអាចជួយ follow ខ្ញុំអ្នកមួយផងបាទដើម្បីទទួលបានវីដេអូថ្មីទៀតណាបាទហើយតាក់ទងនឹងបងប្អូនចង់ជិះទូកបងប្អូនតែកក់ស្បូតទូកខ្ញុំមុនមកណាខ្ញុំរៀបចំកន្លែងខាងលើទុកជូនបងប្អូនអ្នកគ្នាហើយខ្ញុំក៏មានការ discount ស្បូតទូកបញ្ចំនួនទៅកាន់បងប្អូនអ្នកគ្នាដែរអញ្ចឹងណាអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងបងប្អូនអ្នកគ្នាបាទឆ្ងល់បងប្អូនអាចឆាតមកសួរខ្ញុំផ្ទាល់បានណាបាទសូមអរគុណ